មុននឹងកាត់បន្លែងវាទីកូនសាររបស់ខ្ញុំសូមបង្ហាញជូនច្បាស់ខាងឆ្នាំដៃឈ្មោះអ្នកនាងលេណាលេណាចាស់អានេះជាកូនរបស់របស់គាត់ឈ្មោះតាសាតាសាទៅចាំមើលតាសាអញ្ចឹងមកយ៉ាអូខេឥឡូវនឹងបញ្ចេញសមត្ថភាពចតរ៉ែឲ្យមកចាក់តិចយ៉ាងម៉េចដែរអីមកអូខេយ៉ាងម៉េចដែរក្រាំទុំទៀតអីអូនគុណពីរលើម៉ានតាតាតែលើមក
អាមៃទៀតទេចាំសួរម៉ាក់ទៅណានេះណាអូនកូនពីរត្រូវជិះម៉ានឆ្លើយលឺមកអាមៃអេអូមកមកហេតុបងផងបានលើកទឹកចិត្តទេណាបងយំមួយយ៉ាបងយំបាននិយាយមកសុំអរគុណអីយ៉ាសូមជម្រាបលាបាទការតម្លៃជីវិតរបស់ខ្ញុំចង់តែម្នាក់សូមអរគុណដល់បានផលទៀតហើយបាទសូមចាប់តាមនេះទេសូមអរគុណ